សូមគោរពជូនสู่ពុកម៉ែបងប្អូនទស្សនិកជននៅលើប្រធានសង្គម YouTube ទាំងអស់គ្នាតាតួងជាមួយនឹងលីសាតែបាទនិយាយតាតួងជាមួយនឹងក្រុមតំបងប្រិមិត្តប្រចាំបានស្គរហៃថាត្រាចម្រៀងក្រុមតារារបស់ផលិតកម្ម YG នៅក្នុងនោះគឺមានដូចជា Baby Monster ដែលเติบនឹងចិញ្ចឹមបទចម្រៀងថ្មីខណៈដែលពួកគេបានចាត់ទុកថាផលិតភីងគឺជារៀមច្បង लिसा គឺជាសមាជិកប្រិយភិងទៅតែដែរទៅបីជាមានការវិភាបមានយឹកយ៉ាងណាក៏នៅតែឆ្លៀតបងຝឹកនឹងបងហាត់សមាជិកក្រុមត្រាចម្រៀងបាទកូនពើរុកនេះជំនឹងសមាជិកក្រុម Baby Monster ដែលពួកគេថ្នាក់ក្រុម SLA ផលិតកម្ម YG នៅក្នុងនោះពួកណាយលីសាហាក់ដូចជាសាសនាជំនឹងសមាជិកម្នាក់ដែរ មានដូចជាតារាចម្រៀងស្រីបាទផារីតានិងឈីឈូតាដែលសសងតែជាជំនឿថៃប៉ុន្តែការពីឆ្នាំ2022ក្នុងបទសម្ភារជាមួយនឹងទូស្រាំប្តី Ruling Star គឺលីសាបានទំនេយថាផារីតាគឺជាសមាជិកក្រុម Baby Monster ដែលធ្វើនាងនឹកដល់ខ្លួនកាលពីនៅក្មេង នៅក្នុងនោះផងដែរលីសាក៏បានបញ្ចេញមតិថាមានក្មេញហាត់ការជន់ចិត្តថៃម្នាក់តែធ្វើឲ្យខ្ញុំនឹកដល់ខ្លួនឯងកាលពីនៅក្មេងខ្ញុំកំពុងព្យាយាមមើលថៃនាងខ្ញុំមិនសូវជាទូទូមិត្តនាងប៉ុណ្ណានោះទេតែពូជើងគឺចេញតែញ៉ាំអីជាមួយគ្នាព្រោះនាងមានអាយុលើតតែ17ឆ្នាំគឺបាននៅទីនេះជាង2ឆ្នាំមកហើយប៉ះនេះគឺជាការរៀបរាប់អំពីលីសា ដាលីសាពិតជាចូលចិត្តបាទជាមួយនឹងក្រុមសមាជិកបាទគឺនៅក្នុងនោះមានដូចជាតារាចម្រៀងបាទពីរុកគឺកញ្ញាផារីតាបាទនេះគឺជាតារាចម្រៀងបាទក្នុងជ្រ وق ក្នុងក្រៅផលិតកម្មបាទ YG Entertainment កញ្ញាដែលមានឈ្មោះថាផារីតាដែលជាជាថៃដែលដាលីសាបាទចូលចិត្តកិរិការ រៀនជាមួយគ្នាផងដែរបាទទទួលជាមួយនឹង program របស់លីសហាដែលបានបោះស្រាយទៅទងជាមួយនឹងការនឹករលឹកទៅដល់សមាជិកបាទកូនបើនេះច្បាស់សុំធ្វើការបញ្ចប់ផងដែរកណាស់ពេលដែរអហ្វុងយុងបានឆ្លតិជាប្រធានបុតនៃការវិញេយដូចមានន័យគ្រប់ត្រូលខ្លះបានណារិគុណក្រោយពីនាងបានបង្ខំខ្លួននៅក្នុងកម្មវិធីមួយដោយដែរប្រិមတ်បានជ្រៀបហាយថាឆាង វ ojong គឺជាដារាចម្រៀងដល់មានសម្រោះស្រស់ស្អាតម្នាក់ប្រចាំក្រុម IV នឹងក្រុមដារាចម្រៀង K-pop ចំនួនទី4នាងត្រូវបានគេចាត់ទុកថាដូចជាស្រីស្អាតប្រចាំដារា K-pop ចំនួនទី4ផងដែរចរិយារឿយនាងតែតែចិញ្ចឹមមកបុកហាญរូបភាពសិល្បៈស័ក្តិស្អាតនឹងការតុបតែងខ្លួនលោឆាយស៊ីវឡៃដែលធ្វើនឹកគំត្រូលពុទ្ធមេតការចាប់រំជុំនឹងជីវិតរបស់នាង នៅលើឆាកតន្ត្រីនិងក្រោយឆាកតន្ត្រីស្រាប់តែនៅពេលនេះវង្សយងបានក្លាយទៅជាប្រធាននបតីការវិជ័យនៃគំត្រុសខ្លះបានរិគុណនាងក្រោយពីឃើញនាងបង្ហាញខ្លួននៅក្នុងកម្មវិធី Golden This World លើកទី38ដែលនាងបានបង្ហាញភាពស្រស់ស្អាតប៉ុន្តែមានការរិគុណថានាងទុកឲ្យរំដាស់របស់នាងຫຼັງក្រោយខណៈពេលដែលនាងខ្លាំងទៀត ការ بيه នាងថាវាគឺជារឿងធម្មតាទេហើយរោមដៃវាពិតជាតេតាញខាងណាស់បាទចឹងក៏មានការិកົນមួយចំនួនតាក់ទួងជាមួយនឹងរោមដៃរបស់តារាចម្រៀងស្រីបាទគឺចាងហ្វូចុងអ្នកខ្លះក៏ចេញមកការពារជាមួយនឹង idol របស់ខ្លួនផងដែរនៅក្នុងក ੰبير មកតែល្អអ្នកខ្លះក៏បានបញ្ជាមតិបាទគ្រប់គ្រង ជុំវិញដ្រាចម្រៀងគេផប់ជុំទី4ដែលជាស្រីស្អាតប្រចាំបាទនេះគឺជាកញ្ញាបាចាងហ្វូចុងនៅក្នុងកម្មវិធី Golden Deeds Award លេខទី38ផងដែរបាទជាពិសេសក៏មានការរីកគុណអ្នកខ្លះក៏បានធូរការគ្រប់ត្រួតទៅកាន់កញ្ញាផងដែរតាបែរដែរកញ្ញាប្រាំងកានតៃស្វីតជុំវិញដ្រាសំដែងប្រុសរុងនេះ អតីតបានថាកាន់តែទួយแฟนแฟนជាច្រើនមានការចាប់អារម្មណ៍ទៅពីត្រាសម្លាញ់ស្រីកញ្ញាប្រាងខានរុនបានមកខោរុភាពសាសាននៅលើប្រដានសង្គមពិសេសថាទៅបានបង្ហាញពីភាពសាសនាយ៉ាងខ្លាំងជាមួយនិងអ្នកដែលបានធារੂក៏នាងដែលជាត្រាប្រុសគឺលោកអូបនីធីស្តែមរងដលៃការ២ថ្ងៃនេះ គាត់ធ្វើនេះគ្រប់ត្រੂសបាយរីរីម្ដងទៀតក្របពីឃើញនិមិត្តប្រុសរបស់តារាសម្ដែងស្រីបាទកញ្ញាប្រាងខានរុនបង្ហោះរូបភាពគូជាមួយនឹងកញ្ញាព្រមទាំងបានជុនពូរីរីខៃកំណាតដល់នាងទៀតផងប៉ុន្តែការបង្ហោះមេឌីមិនបានធ្វើឲ្យហ្វេនហ្វេនបដោតអារម្មណ៍ទៅលើសាជុនពូនោះទេពួកគេបានយកចិត្តទុកដាក់ចំពោះរូបភាពអ្នកសិស្សស្រា ដែលពពពេញទៅដោយភាពឯមថែមដែរបញ្ចេញស្រាមញញឹមយ៉ាងមានសេចក្តីសុខរហូតដល់ហ្វេហ្វេនជាច្រើនបានចਿੰពោះអ្នកទាំងពីរខ្លាចទៅជាសង្ឃសាបិទប្រកាសផងដែរបាទចឹងក៏មានមតិជាច្រើនក៏បានបង្ហាញដែរក្នុងក្តីរំភើបរីរីជាមួយនឹងកញ្ញាប្រាងខានរុនដែលបានបង្ហាញមកគូស្នេហ៍នៅលើសាធរណៈនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គម Instagram ក៏ដូចជាបណ្ដាញសង្គម Facebook និងទេទ្វីផងដែរ សម្រាប់កញ្ញាប្រាំងខានរុនជាតារាសម្ដែងស្រីមរូដែលមានវាចាប្រិយភាពបន្ទាប់ពីសម្ដែងខ្សែភាពយន្តរឿងពុបេសនវិមោកទីសាររបស់តារារូបនេះក៏កាន់តែកាន់ឡើងបន្ទាប់ពីកញ្ញានៅ single ពេលនេះគឺកញ្ញាមានម្ចាស់ចិត្តផងដែរហើយអ្នកគិជីមុតប្រុសរបស់កញ្ញាប្រាំងខានរុនដែលមកទៅពិតជាសង្ហាខ្លាំងណាស់បាទលោកពិតជាខ្មៃមែនទេបាទហើយ ព្រជាសាស្រ្តសាសំជាមួយនឹងកញ្ញាប្រាងខណារុនដែលជាតារាសម្បែងស្រីមរូកដែលទទួលបាននៅប្រជាប្រិយភាពនាពេលបច្ចុប្បន្ន chiefs គឺក៏បានធ្វើការបង្ហោះរូបភាពបាទសាធារណជនផងដែរគឺមានមានការលះលៀមតទៅទៀតនោះទេបាទនេះគឺជាស្នាដៃរបស់កញ្ញាប្រាងខណារុនដែលគាត់បាន អ euh, ឺប្រាជីវិតបាទនៅ single ហើយពេលនេះគឺគាត់មានមច្ឆាចិត្តបាទហើយសង្សារបស់គាត់ពិតជាសង្ហាមែនតើនេះគឺជារបៀបដែលបានតํนา,า, 25, นนนานាកសានជាមួយនឹងគ្នាក៏បានថតរូបបង្ហោះលើប្រព័ន្ធផ្សព្វផ្សាយសង្គម Instagram នៅក្នុងប្រទេសថៃផងដែរ ប្លុកនេះបានស្គោះហើយបាទជាមួយនិក្ញាប្រាងខានរុនដែលមានសម្រាប់បាទគឺស្រស់សភាពមែនតែនបាទនេះគឺជាមិត្តប្រុសរបស់កញ្ញាប្រាងខានរុនដែលធ្វើការបង្ហាញចែកជូនតរហ្វេនហ្វេនដែរដាក់គ្រប់គ្រងសម្រាប់កញ្ញាប្រាងខានរុនផងដែរ